សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងរូបខ្ញុំម្ដងទៀតថ្ងៃនេះខ្ញុំចង់ណែនាំអំពីរបៀបដាក់ប្រាក់និងដកប្រាក់ជាមួយនឹង website Win 2888អញ្ចឹងបងប្អូនគ្រាន់តែចូលទៅក្នុងកម្មវិធីអ៊ីនធឺណិតណាមួយក៏បានបន្ទាប់មកបងប្អូនចូលទៅក្នុង website Win 2888អញ្ចឹងវាចេញផ្ទាំងនេះមកឲ្យបងប្អូនអញ្ចឹងសម្រាប់សូមណែនាំទៅដល់បងប្អូនដែលមិនទាន់មាន account នៅឡើយអញ្ចឹងចង់ធ្វើការចុះឈ្មោះជាមួយនឹង website Win 2888បងប្អូនគ្រាន់តែមើលនៅខាងស្ដាំដៃមានពាក្យថា Join Now បងប្អូន select នៅលើពាក្យថា Join Now នេះអញ្ចឹងវាមានផ្ទាំងព័ត៌មានមួយចំនួនដូចជាដើម្បីឲ្យបងប្អូនធ្វើការបំពេញនៅកន្លែងនេះតាក់ទងទៅនឹង name នេះដែរបងប្អូនគ្រាន់តែបំពេញឈ្មោះរបស់បងប្អូនហើយតាក់ទងនឹងថ្ងៃខែឆ្នាំកំណើតនេះ date of birth នេះបងប្អូនគ្រាន់តែបំពេញថ្ងៃខែឆ្នាំកំណើតពិតប្រាកដរបស់បងប្អូនហើយតាក់ទងទៅនឹង account នេះដែរបងប្អូនអាចធ្វើការបំពេញឈ្មោះ account ដែលបងប្អូនស្រឡាញ់ពេញចិត្តបងប្អូនចង់ដាក់ឈ្មោះអីក៏បានដែរតែក្រោយពីការដាក់ឈ្មោះឲ្យបងប្អូនត្រូវតែធ្វើការ check ទៅលើវាថាឈ្មោះដែលបងប្អូនចង់ប្រើនៅក្នុង account នេះមានអ្នកប្រើប្រាស់ហើយឬនៅតាក់ទងទៅនឹង password បងប្អូនដាក់លេខលាយជាមួយនឹងអក្សរ8ខ្ទង់កន្លែងនេះហើយតាក់ទងនឹងលេខទូរស័ព្ទអញ្ចឹងបងប្អូនអាចដាក់លេខទូរស័ព្ទនៅខាងក្រោយនេះចាកន្លែងនេះតាក់ទងទៅនឹង prefer currency នេះដែរអញ្ចឹងបងនៅក្នុង account ដែល Win 2888ដែលបងប្អូនចង់បង្កើតហ្នឹងបងចង់ប្រើប្រាស់ជាលុយដុល្លារលុយខ្មែរឬក៏លុយវៀតណាមវាមានជំរើសទឹកលុយដើម្បីឲ្យបងប្អូនជ្រើសរើសអញ្ចឹងបងប្អូនគ្រាន់តែ select ទៅលើប្រភេទទឹកលុយទាំងអស់ហ្នឹងទៅអញ្ចឹងកន្លែងនេះសំខាន់ជាងគេតាក់ទងទៅនឹង affiliate code នេះដែរបងប្អូនគ្រាន់តែបំពេញថា AF 1811ចាបន្តទៀតបងប្អូនធ្វើការ submit ចានេះសម្រាប់បងប្អូនដែលមិនទាន់មាន account នៅឡើយអញ្ចឹងក្រោយពីការ submit ទៅបងប្អូនលោកចូលទៅក្នុង website អញ្ចឹង website គឺតម្រូវឲ្យបងប្អូន change password សាជាថ្មីហើយអញ្ចឹងបងប្អូនគ្រាន់តែ change password លេខលាយជាមួយនឹងអក្សរ8ខ្ទង់តែ 3000ណាបងប្អូនកុំដាក់ password ហើយនឹង 3000ណាហ្នឹង17000ដងណាដែលងាយងាយពេកដូចជា A4 ដើម1 4ដើមអញ្ចឹងវាងាយពេកអញ្ចឹងខាង website អត់ឲ្យទេអញ្ចឹងដាក់ password ណាដែលរៀងពិបាកបន្តិចទៅគេអញ្ចឹងតាក់ទងជាមួយនឹងការបង្កើត account យើងចាប់តែប៉ុណ្្នេះអញ្ចឹងយើង back ទៅអ្វីដែលយើងចង់បានខាងក្រៅនេះវិញតាក់ទងជាមួយនឹងការដាក់លុយចឹងដំបូងយើងត្រូវ log in ចូលទៅក្នុង account របស់យើងជាមុនសិនខ្ញុំ log in ចូលទៅក្នុង account របស់ខ្ញុំអញ្ចឹងបន្ទាប់ពី log in ចូលទៅក្នុង account ហើយវាចេញប្រភេទ game ដូចដែលខ្ញុំ log in ចូលអញ្ចឹងអញ្ចឹងមើលបងប្អូនគ្រាន់តែមើលនៅមួយជួរ Music Lotto Keno Sport Live Casino Game ហ្នឹងបងប្អូនមើលនៅខាងស្ដាំដៃវាមានពាក្យថា balance នៅកន្លែងនេះអញ្ចឹងបងប្អូនគ្រាន់តែ select លើ balance បន្ទាប់មកវាចេញព័ត៌មាននៅខាងក្រោម General Deposit Withdraw Transfer Transaction ហ្នឹងកន្លែងនេះបើសិនជាបងប្អូនចង់ដាក់ប្រាក់បងប្អូនគ្រាន់តែ select លើពាក្យ deposit ហើយសម្រាប់បងប្អូនដែលចង់ដកធ្វើការដកប្រាក់រង្វាន់ដែលឈ្នះពីការលេងហ្គេមបងប្អូនគ្រាន់តែ select លើពាក្យថា withdraw អញ្ចឹងយើងចូលទៅក្នុងការដាក់ប្រាក់ជាដំបូងសិន select លើពាក្យថា deposit អញ្ចឹងវាចេញផ្ទាំងព័ត៌មាននេះដើម្បីឲ្យបងប្អូនធ្វើការបំពេញដូចជាកន្លែងយក password នេះចឹងកន្លែងហ្នឹងបងប្អូនធ្វើការបំពេញ password ដែលបងប្អូន log in ចូល account របស់បងប្អូនចាអធិស្ឋានបន្តទៀតតាក់ទងទៅនឹង deposit amount នេះអញ្ចឹងបងប្អូនចង់វេលុយមកដាក់លុយនៅក្នុង account របស់បងប្អូនចំនួនប្រមាណអញ្ចឹងបើសិនជាបងប្អូនចង់ដាក់ចំនួនប្រមាណបងប្អូនវាយចំនួនទឹកលុយនៅលើហ្នឹងទៅឧទាហរណ៍ខ្ញុំដាក់ថា300ណាហើយកន្លែង pay ថៃនេះដែរគឺបងប្អូនមិនបាច់ធ្វើអីទេកន្លែងហ្នឹងគឺ local bank មិនបាច់ប៉ះពាល់វាទេនៅកន្លែងនេះហើយតាក់ទងទៅនឹង your bank នេះដែរអញ្ចឹងបងប្អូនមើលនៅខាងស្ដាំដៃនៅកន្លែងខាងស្ដាំបងប្អូនចុចទៅលើកន្លែងព្រួញចុះក្រោមហ្នឹងមកវាមានដូចជា ABA ACLEDA Asia Value Cambodia Asia Bank Cambodian Public Bank Canada CIMB Bank E-Money Hong Leong Maybank ហើយនឹង Wing ចានេះសុទ្ធតែជាប្រភេទធនាគារដែលធ្វើការសហការជាមួយនឹង Win 2888អញ្ចឹងក្នុងចំណោមធនាគារទាំងអស់នេះអញ្ចឹងតើធនាគារណាមួយដែលបងប្អូនប្រើប្រាស់អញ្ចឹងបងប្អូនអាចយកមកវេលុយចូលមកក្នុង website Win 2888បានក្នុងចំណោមធនាគារដែលប្អូនបានណែនាំជូនបងខាងលើអម្បាញ់មិញអញ្ចឹងបើបងចង់ដាក់ប្រាក់តាមរយៈ Wing ឬក៏ ABA អញ្ចឹងបង select លើរង្វង់មូលខាងស្ដាំដៃនឹងមកអញ្ចឹងខ្ញុំឧទាហរណ៍ដូចជាខ្ញុំ select ពាក្យថា Wing ខ្ញុំវេលុយតាម Wing ចាបន្តទៀតចឹងយក bank account number ខាងក្រោមនេះបងប្អូនគ្រាន់តែបំពេញលេខគណនី Wing 8ខ្ទង់របស់បងប្អូនណាកន្លែងនេះហើយតេតងយក bank account name នេះដែរបងប្អូនគ្រាន់តែបំពេញឈ្មោះគណនី Wing របស់បងប្អូនណាចាកន្លែងនេះបងប្អូនត្រូវបំពេញឈ្មោះគណនីនេះឲ្យពេញជាមួយនឹងគណនី Wing ត្រូវជាមួយអត្តសញ្ញាណប័ណ្ណដែលបងយកទៅបង្កើតគណនី Wing តទៀតកន្លែង company bank account name នេះបងប្អូនគ្រាន់តែបំពេញកន្លែងនេះបងប្អូនធ្វើការបំពេញឈ្មោះគណនី Wing ខាងក្រុមហ៊ុនខាង website Win 2888កន្លែងនេះគឺបំពេញឈ្មោះខាង Win មកភ្នាក់ងារ Win 2888ជាអ្នកផ្ដល់ជូនបងប្អូនទេកន្លែងនេះណាចាហើយតេតន្តនឹង remark នេះដែរបងប្អូនធ្វើការបំពេញលេខទូរស័ព្ទដែលអាចតាក់ទងបានព្រោះកន្លែងនេះបើសិនជាឧទាហរណ៍បងប្អូនបំពេញព័ត៌មានខុសអញ្ចឹងខាងភ្នាក់ងារ Win 2888នឹងតាក់ទងទៅបងប្អូនបានភ្លាមភ្លាមងាយស្រួលផ្ដល់ភាពងាយស្រួលដល់បងប្អូននឹងធ្វើឲ្យបងប្អូនមានភាពរហ័សក្នុងការដាក់លុយអញ្ចឹងពេលដាក់ជាធម្មតាពេលដែលដាក់លុយមកខាង website ជា2ឬក៏3នាទីខាង website នឹងសັບជូនបងប្អូនហើយចានេះសម្រាប់បងប្អូនដែលដាក់លុយតាម Wing ហើយសម្រាប់បងប្អូនដែលអត់ទាន់ចេះបាញ់ពី Wing to Wing អញ្ចឹងបងអូននឹងមានសរសេរនៅខាងក្រោមវីដេអូនៅខាងលើ subtitle វីដេអូខាងក្រោមកន្លែង subscription ហ្នឹងសម្រាប់បងប្អូនណាដែលមិនទាន់ចេះបាញ់ពី transfer លុយពី Wing to Wing អញ្ចឹងបងប្អូនអាចមើលនៅខាងក្រោមហ្នឹងបានចាសម្រាប់ការដាក់លុយគឺមានពីរបៀបពីដំណាក់កាលទី1បាញ់ពី Wing to Wing ហើយទី2គឺបងប្អូនធ្វើការ deposit នៅតាមរយៈ website តាម account របស់បងប្អូននឹងចាតទៀតតាក់ទងជាមួយនឹងបងប្អូនដែលចង់ធ្វើការដកប្រាក់រង្វាន់ចេញពី website អញ្ចឹងបងប្អូនគ្រាន់តែ select លើពាក្យថា withdraw កន្លែងនេះចឹងកន្លែង password នេះបងប្អូនគ្រាន់តែបំពេញ password ដែលបងប្អូន log in ចូលទៅក្នុង account របស់បងប្អូនហើយតាក់ទងទៅនឹង withdraw មកនេះដែរចឹងបងប្អូនចង់ធ្វើការដកចំនួនប្រមាណដែរចឹងបងប្អូនបំពេញចំនួនទឹកលុយនៅកន្លែងនេះទៅទៅចង់ដក300កន្លែងនេះយើងដាក់ password ដែល log in ចូលទៅក្នុង account ណាកន្លែង page ថៃនេះដែរអញ្ចឹងបងប្អូនដកតាមធនាគារអញ្ចឹងបងប្អូនធ្វើការ select លើពាក្យថា local bank កន្លែងនេះបានន័យថា local bank បានន័យថាបងប្អូនធ្វើការវេចង់ឲ្យក្រុមហ៊ុនចង់ឲ្យ Win ភ្នាក់ងារ Win 2888វេលុយដែលបងប្អូនឈ្នះណាចូលតាមធនាគារចូលតាមធនាគារណាមួយដូចជាកន្លែងយក bank នេះយើងមើលចឹងវាមានជំរើសប្រភេទធនាគារអញ្ចឹងបើបងប្អូនមានគណនី Wing បងប្អូន select លើគណនី Wing បើបងប្អូនមានគណនី ABA បងប្អូន select លើគណនី ABA ណាបងប្អូនចាខ្ញុំ select លើគណនី Wing ចឹងកន្លែងនេះខាងក្រោមយក bank account number បងប្អូនធ្វើការបំពេញលេខគណនី Wing របស់បងប្អូនកន្លែងនេះលេខគណនី Wing 8ខ្ទង់បងប្អូនចាហើយយក bank account name នេះបងប្អូនគ្រាន់តែបំពេញឈ្មោះគណនី Wing របស់បងប្អូនចាសូមបំពេញឲ្យពេញហើយ remark នេះបងប្អូនបំពេញលេខទូរស័ព្ទដែលអាចឲ្យភ្នាក់ងារ Win 2888អាចតាក់ទងទៅបានដើម្បីផ្ដល់ភាពងាយស្រួលដល់បងប្អូនអញ្ចឹងពេលដែលបងប្អូនដាក់លេខទូរស័ព្ទនេះ អញ្ចឹងបើសិនជាបងប្អូនបំពេញព័ត៌មានខុសអញ្ចឹងភ្នាក់ងារអាចតាក់ទងបានទៅភ្លាមភ្លាមផ្ដល់ដំណឹងជូនបងប្អូនភ្លាមភ្លាមអញ្ចឹងបន្ទាប់ពីបំពេញព័ត៌មានគ្រប់រួចរាល់ហើយបងប្អូនគ្រាន់តែ submit អញ្ចឹងព័ត៌មានទាំងអស់ហ្នឹងនឹងមកកាន់ភ្នាក់ងារហើយអញ្ចឹងខាងភ្នាក់ងារនឹងធ្វើការ transfer លុយបានបានន័យថាបាញ់លុយចូលទៅក្នុង account Wing របស់បងប្អូនហើយចាកន្លែងនេះហើយតទៀតតាក់ទងទៅនឹង transfer នេះដែរអញ្ចឹងកន្លែងនេះសម្រាប់បងប្អូនដែលមានមិត្តភ័ក្តិគាត់លេងដែរមាន account ជាមួយនឹង Win 2888ដូចគ្នាដែរប៉ុន្តែគាត់អត់មានលុយទេគាត់ចង់ឲ្យ account របស់បងប្អូនមានលុយអញ្ចឹងគាត់ចង់ឲ្យបងប្អូនវេលុយទៅឲ្យគាត់អញ្ចឹងបាននេះថាកន្លែងនេះ transfer នេះគឺបានថាវេលុយពី account ចូលទៅ account មួយទៀតកន្លែងនេះអញ្ចឹងយក password បងប្អូនបំពេញ password ដែលបងប្អូន log in ចូល account ដូចគ្នាហើយ transfer amount បងប្អូនចង់វេលុយពី account របស់បងប្អូនទៅឲ្យមិត្តភ័ក្តិរបស់បងប្អូនចំនួនប្រមាណអញ្ចឹងកន្លែងនេះយើងដាក់បំពេញទឹកលុយនឹងមកហើយតកតងទៅនឹង member កន្លែងនេះយើងដាក់ឈ្មោះ account ដែលបងប្អូនចង់វេលុយទៅឲ្យគាត់បន្ទាប់មកគឺ remark លេខទូរស័ព្ទបងប្អូនក៏បានកន្លែងនេះចាធ្វើការ submit ទៅអញ្ចឹងលុយហ្នឹងគឺនឹងបាញ់ទៅឲ្យ account របស់មិត្តភ័ក្តិរបស់បងប្អូនហើយចាកន្លែងនេះចាអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្ណេះអញ្ចឹងអឺលើកក្រោយខ្ញុំនឹងអឺខំប្រឹងបង្កើតនៅវីដេអូថ្មីថ្មីដើម្បីអឺផ្ដល់ភាពងាយស្រួលដល់បងប្អូនហើយអឺសូមឲ្យបងប្អូនឈ្នះប្រាក់សំរងវាន់ធំធំពី website Win 2888ទាំងអស់គ្នាចាជួបគ្នាទាំងអស់គ្នានៅវីដេអូលើកក្រោយទៀត។